VinFast និង BYD រួមគ្នាបញ្ចុះតម្លៃរថយន្តអគ្គិសនីដើម្បីវាយលុកទីផ្សារអាស៊ីអាគ្នេយ៍ក្រុមហ៊ុនផលិតរថយន្ត VinFast របស់វៀតណាមនិង BYD របស់ចិនក៏បានរួមគ្នាបញ្ចុះតម្លៃរថយន្តអគ្គិសនីដើម្បីប្រកួតប្រជែងជាមួយនឹងប្រទេសឥណ្ឌូនេស៊ីដែលជាទីផ្សាររថយន្តអគ្គិសនីដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍ កាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2024នេះបើយោងទៅតាមគេហទំព័រ Nikkei Asia គឺបាននិយាយថាប្រទេសឥណ្ឌូនេស៊ីកំពុងក្លាយទៅជាទីផ្សារដ៏សំខាន់បំផុតសម្រាប់ក្រុមហ៊ុនផលិតរថយន្តអគ្គិសនីជាច្រើនខណៈដែលប្រទេសនេះអះអាងចំហររបស់ខ្លួនថាជាប្រទេសផលិតនីកែលដ៏ធំបំផុតរបស់ពិភពលោកដែលជាធាតុផ្សំដ៏សំខាន់នៅក្នុងអាគុយរថយន្តអគ្គិសនីជាមួយនឹងប្រជាជនជាង270លាននាក់ឥណ្ឌូនេស៊ីគឺជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតទី4របស់ពិភពលោកដែលកំពុងឈរឈ្មោះជាទីផ្សាររថយន្តដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍នៅឯពិព័រណ៍រថយន្តអន្តរជាតិឥណ្ឌូនេស៊ីដែលកំពុងដំណើរការការពិពិធថ្មីៗនេះក្រុមហ៊ុន VinFast គឺបានដាក់បង្ហាញរថយន្ត5កៅអីចំនួន2ម៉ូដែលគឺ VFE34 ដែលមានតម្លៃប្រហែលនឹង300លានរូពីប្រមាណនឹង 19,000 ដុល្លារអាមេរិកនិង VI5 ដែលមានតម្លៃ250លានរូពីប្រមាណនឹង 16,000 ដុល្លារអាមេរិកចំពោះក្រុមហ៊ុនចិន BYD វិញក៏បានដាក់បង្ហាញនៅរថយន្តអគ្គិសនីអូតូ3របស់ខ្លួនផងដែរនៅឯការតាំងពិព័រណ៍រថយន្តអន្តរជាតិនៅឥណ្ឌូនេស៊ីដែលមានតម្លៃប្រហែលនឹង515លានរូពីប្រមាណនឹង 33,000 ដុល្លារអាមេរិកទោះជាណាក៏ដោយបើយោងទៅតាម Nikkei Asia តម្លៃនេះក៏តិចជាងពាក់កណ្ដាលនៃមជ្ឈមណ្ឌលភាគសកលសម្រាប់រថយន្តអគ្គិសនីប៉ុន្តែក៏វានៅតែមានតម្លៃថ្លៃនៅក្នុងប្រទេសឥណ្ឌូនេស៊ីដោយសារតែប្រាក់បៀវត្សប្រចាំខែរបស់ប្រជាជននៃប្រទេសនេះជាមធ្យមគឺប្រហែលនឹង 3.18 លានរូពីប្រមាណនឹងជាង200ដុល្លារអាមេរិកប៉ុណ្ណោះគូបញ្ជាក់ដែរថាឥណ្ឌូនេស៊ីគឺជាទីផ្សាររថយន្តដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍ដូច្នេះក្រុមហ៊ុន VinFast របស់វៀតណាមគ្រោងនឹងដំឡើងរថយន្តអគ្គិសនីរបស់ខ្លួនចំនួន 50,000 គ្រឿងក្នុងឆ្នាំនេះនិង 100,000 គ្រឿងក្នុងឆ្នាំក្រោយលោក Sachery Maholis នាយកផ្នែកលក់របស់ VinFast បាននិយាយថារថយន្តអគ្គិសនីគឺមានអត្ថប្រយោជន៍ជាច្រើនដូចជាមិនចាំបាច់ចាក់សាំងការថែទាំកាត់តងាយស្រួលនិងស្របតាមនិន្នាការចុងក្រោយបង្អស់ផងដែរ